សួស្តីលោកស្រីអ្នកនាងកញ្ញាសូមប្រុងប្រយ័ត្នលោកជំទាវអោវ៉ាន់ឌិនបានឲ្យមានប្រសាសន៍ថាមានការផ្ទុះឡើង COVID-19 លើកនេះពិបាកជាងលើកមុនទៀតដោយសារតែមូលហេតុទាំងនេះចង់ដឹងព័ត៌មានកាន់តែច្បាស់សូមតាមដានជាមួយខ្ញុំទាំងអស់គ្នាភ្នំពេញលោកជំទាវវិជ្ជបណ្ឌិតអោវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលបានថ្លែងក្នុងសន្និសីទសារព័ត៌មានមួយនៅឯទីស្នាក់ការក្រសួងសុខាភិបាលកាលពីថ្ងៃទី23ខែកុម្ភៈឆ្នាំ2021នេះថាការទប់ស្កាត់ជំងឺរីករាលដាល COVID-19 នៅពេលនេះមានការពិបាកជាងព្រឹត្តិការណ៍សហគមន៍លើកមុនទៀតលោកជំទាវបានបញ្ជាក់ថាដោយសារតែមានការពិបាកស្មុគស្មាញនិងមានការឆ្លងលឿនជាងមុនទៀតហើយស្ថានភាពការឆ្លង COVID-19 មិនសូវអំណោយផលសម្រាប់ប្រទេសកម្ពុជានោះឡើយព្រោះថាមានភាពសាមញ៉ាំជាងព្រឹត្តិការណ៍មុនលើពីនេះលោកជំទាវក៏បន្ថែមដែរថាជោគជ័យឬមិនជោគជ័យសម្រាប់ការឆ្លង COVID-19 គឺអាស្រ័យលើប្រជាពលរដ្ឋខ្លួនឯងក្នុងការការពារខ្លួនពីព្រោះវិធានការបានដាក់ចេញជាច្រើនអស់ហើយលោកជំទាវបានបញ្ជាក់ថាដោយសារតែមានការពិបាកស្មុគស្មាញនិងមានការឆ្លងលឿនជាងមុនទៀតហើយស្ថានភាពការឆ្លងជំងឺ COVID-19 មិនសូវអំណោយផលសម្រាប់ប្រទេសកម្ពុជានោះទេព្រោះថាមានភាពសាមញ៉ាំជាងព្រឹត្តិការណ៍មុនលើពីនេះលោកជំទាវក៏បន្ថែមថាជោគជ័យឬមិនជោគជ័យសម្រាប់ការឆ្លង COVID-19 គឺអាស្រ័យលើប្រជាពលរដ្ឋខ្លួនឯងក្នុងការការពារខ្លួនពីព្រោះវិធានការបានដាក់ចេញជាច្រើនអស់ហើយលោកជំទាវបានលើកឡើងដែរថាព្រឹត្តិការណ៍សហគមន៍20កុម្ភៈមានករណីឆ្លងច្រើនហើយមានករណីបំលែងខ្លួនពី COVID-19 ទៀតដែលជាក់ស្ដែងវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាបានរកឃើញបាទចឹងនេះគឺជាប្រសាសន៍របស់លោកជំទាវវិជ្ជបណ្ឌិតអោវ៉ាន់ឌិនរដ្ឋលេខាធិការអ្នកនាំពាក្យក្រសួងសុខាភិបាលក៏បានបញ្ជាក់ថាកូវីដលើកនេះគឺពិបាកជាងមុនបាទគឺវាដោយសារតែវាឆ្លងលឿនហើយវាមានបំលែងខ្លួនថ្មីទៀតបាទអញ្ចឹងគឺមានប៉ុណ្ណឹងបងប្អូនសម្រាប់